បាទបងបាទនេះល្មមចិត្តល្មមចាប់ហើយបងចូលលំដាប់ VIP ហើយប៉ុន្តែអត់ទាន់បានដល់ Grand A ទេប្រហែលជា3ថ្ងៃទៀតបងណា3ថ្ងៃទៀតបងមើលមើលស្អាតនៅប៉ុណ្ណឹងបងប្រុសនៅខាងភ្នំពេញចំនួន1500កូនខ្នាត VIP Grand A បាទតែ Grand A ទៀតហ្នឹងហើយមកស្អាតភ្លឹងហ្មងណាបាទបងប្រុសយកកូនកែបខ្នាត VIP ចំនួន1500កូនហើយនឹងតង់2ឈុតចំណី1បេអរគុណច្រើនមែនទែនបងប្រុសកំងប្រហែលជា10ថ្ងៃហើយអត់តនេះវាចូល7 6 7ថ្ងៃហើយឥឡូវពងធ្វើទំហំជូនបងហ្នឹងហើយ1500កូនស្អាតស្អាតណាបងណាបាទប៉ុណ្ណេះក៏បងពេញចិត្តដែរប៉ុន្តែសម្រាប់ខ្ញុំបើជ្រុលថាលំដាប់ Grand A ហើយដាក់តតែ Grand A ឲ្យបងណាOK បងនេះដាក់តតែមួយថងដាក់បានតែ100បាទមួយថង200គ្រាប់ជាង275គ្រាប់ចម្រាញ់មកនៅសល់មួយថងត្រឹមតែ120គ្រាប់ឬក៏130គ្រាប់OK ស្អាតស្អាតមែនតែនទឹមស្រស់ស្រូបអាហារពេលព្រឹកហើយទេម៉ោង9ហើយសាច់ឡើងកមល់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 ប៉ិនមកបាតដៃចូលលំដាប់ Grand A ហើយ3ថ្ងៃទៀតបងហ្នឹងហើយអញ្ចឹងបងប្អូនត្រូវការអាច chat មកបានណាចង់បានលំដាប់ធម្មតាក៏យើងមានចង់បាន VIP ក៏ខាងការដ្ឋានបងប្អូនមានចង់បាន Grand A ក៏មានដែរ Grand A នោះលំដាប់លេខ1ហ្មងណាបាទនេះឡើងស្នោនេះក៏មកភ្លុះមកកភ្លាយទៀតដែរនេះបាទ3 4 5អាងឡើងស្នោអស់បាទអានេះបងប្រុសនៅខាងភ្នំពេញចំនួន1500កូនហើយខាងនេះបងប្រុសនៅខាងកំពង់ចាមចំនួន3500 3ចឹងហើយ3500កូនចឹងណាបងប្រុសខាងកំពង់ចាមចំនួន3500កូនបាទហើយខាងមុខនោះគឺយើងនៅຂະຫນាតធម្មតាបងប្អូនណាຂະຫນាតធម្មតាគឺក៏យើងនៅមានដែរចឹងបងប្អូនត្រូវការអាចវឺតវឺតណាតន់សុខភាពល្អហើយតន់ຂະຫນាតពេញស្លាញ់មកហើយរដូវកាលនេះគឺសម្រាប់ការចិញ្ចឹមគឺល្អបងប្អូនណាសុខភាពបងប្អូនបាទស្អាតខ្លាំងនេះបាទស្អាតខ្លាំងអរគុណបងប្អូនត្រូវការអាច chat មកដើម្បីចង់នឹងព័ត៌មានយើងទៅចែកគ្នាបាទចង់បានលំដាប់ណាបាទຂະຫນាត VIP ຂະຫນាតធម្មតាឬក៏ចង់បាន Grand A បាទ Grand A ក៏មានដែរបាទអរគុណ Grand A យកទៅចិញ្ចឹម20ថ្ងៃបងប្អូនប្រមូលផលណាបាទម្នាក់20ថ្ងៃគឺកែបោកបានណាអរគុណ។